នាយសេនាធិការកងទ័ពចំនួន34ប្រទេសបានមកជួបប្រជុំនៅទីក្រុងប៉ារីទៅតាមការអញ្ជើញរបស់លោកម៉ាក្រុងកាលពីរសៀលថ្ងៃអង្គារទី11មិនិនាភាគច្រើននៃនាយសេនាធិការកងទ័ពដែលមកចូលរួមគឺមកពីប្រទេសសមាជិកសហភាពអឺរ៉ុបសមាជិកអូតង់ដូចជាអង់គ្លេសទូគីតែក៏មានផងដែរមកពីប្រទេសដែលមិនមែនជាសមាជិកសម្ព័ន្ធភាពទាំងពីរនេះដូចជាអូស្ត្រាលីនូវែលសេឡង់និងជប៉ុនសហភាពអឺរ៉ុបនិងអ៊ុយក្រែនក៏បានបញ្ជូនតំណាងមកចូលរួមដែរលើកលែងតែនាយសេនាធិការកងទ័ពអាមេរិកដែលមិនបានមកចូលរួមលោកម៉ាក្រុងដែលជាអ្នកផ្ដួចផ្ដើមគំនិតបានលើកឡើងថាកម្មវត្ថុនៃកិច្ចប្រជុំដ៏ពិសេសនេះគឺដើម្បីបោះជំហានចេញពីទ្រឹស្ដីមកជាការអនុវត្តជាក់ស្ដែងពលគឺដើម្បីគូសវាសផែនការធានាការពារសន្តិសុខគួរជាទីទុកចិត្តសម្រាប់អ៊ុយក្រែននិងដើម្បីការពារសន្តិភាពជារៀងដរាបឲ្យអ៊ុយក្រែនដូច្នេះឱកាសនេះគឺតំណាងប្រទេសនីមួយៗដែលមានវត្តមានចូលរួមត្រូវតែពិចារណាគិតគូរថាតើម្នាក់ៗអាចចូលរួមបានប៉ុណ្ណានិងដោយរបៀបណាលោកម៉ាក្រុងបានអំពាវនាវប្រាប់ទៅសម្ព័ន្ធមិត្តអឺរ៉ុបទាំងអស់ថាត្រូវរួមសហការសាមគ្គីពួតដៃគ្នាទទួលខុសត្រូវធ្វើឲ្យអឺរ៉ុបមានទម្ងន់ធ្ងន់បំផុតដើម្បីការពារអ៊ុយក្រែនផងនិងដើម្បីការពារអឺរ៉ុបខ្លួនឯងផងទៅថ្ងៃអនាគតផ្អែកតាមប្រភពព័ត៌មានពីវិមានប្រធានាធិបតីបារាំងនាយសេនាធិការទាំង34ប្រទេសរួមជាមួយនឹងបារាំងបានយល់ស្របដូចគ្នាថាការធានាសន្តិសុខដែលគួរឲ្យទុកចិត្តបំផុតជូនអ៊ុយក្រែនគឺត្រូវតែធ្វើឡើងក្នុងរយៈពេលយូរអង្វែងហើយធ្វើដោយការជួយទំនុកបម្រុងគាំទ្រដោយក្តីបដិញ្ញាបំផុតជូនដល់កងទ័ពអ៊ុយក្រែននាយសេនាធិការទាំងអស់បានលើកឡើងទៀតថាផែនការការងារនេះមិនអាចកាត់ផ្តាច់បានឡើយពីអង្គការសម្ព័ន្ធភាពអូតង់ពលគឺត្រូវតែមានការចូលរួមនៃសំណាញ់សន្តិសុខរបស់សហរដ្ឋអាមេរិកដែលជាភាគីសសរទ្រូងដ៏ធំរបស់អូតង់យោងតាមលោករដ្ឋមន្ត្រីការពារជាតិបារាំងវិញគឺមានប្រទេស15ប្រទេសដែលបានបញ្ជាក់ថាអាចចូលរួមនៅក្នុងរចនាសម្ព័ន្ធកងទ័ពរួមដែលអាចបញ្ជូនទៅរក្សាសន្តិភាពនៅអ៊ុយក្រែនទៅថ្ងៃអនាគតតែចំណុចលម្អិតយ៉ាងណាលោកបញ្ជាក់ថាលក្ខខណ្ឌទាំងនេះនឹងត្រូវគូសវាសនៅក្នុងអនាគតនៃកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ុយក្រែននិងរុស្ស៊ីគូក៏សម្គាល់ដែរថាកិច្ចប្រជុំពិសេសរវាងនាយសេនាធិការកងទ័ពជាង30ប្រទេសនេះគឺស្របពេលដែលភាគីអាមេរិកនិងអ៊ុយក្រែនបានជួបប្រជុំគ្នានៅទីក្រុងជេដាប្រទេសអារ៉ាប៊ីសាអូឌីតការប្រជុំដែលចេញលទ្ធផលថាអ៊ុយក្រែនបានយល់ព្រមទទួលយកសំណើរបស់អាមេរិកក្នុងការផ្អាកប្រយុទ្ធទាំងស្រុងរយៈពេល30ថ្ងៃដើម្បីបើកផ្លូវចរចាជាមួយរុស្ស៊ីចំណែកភាគីអាមេរិកវិញបានសុកចិត្តផ្ដល់ជំនួយយោធាឲ្យអ៊ុយក្រែនឡើងវិញដោយឡែកកាលពីថ្ងៃពុធទី12មិនិនាលោកសេបាស្ទៀង លូកកនូរដ្ឋមន្ត្រីការពារជាតិបារាំងបានជួបប្រជុំនៅក្នុងក្របខ័ណ្ឌ E5 ជាមួយរដ្ឋមន្ត្រីការពារជាតិអង់គ្លេសអាល្លឺម៉ង់អ៊ីតាលីនិងប៉ូឡូញដើម្បីនិយាយលម្អិតអំពីការពួតដៃគ្នាពង្រឹងសន្តិសុខអឺរ៉ុបប្រឈមនឹងការគំរាមរបស់រុស្ស៊ីលោក Boris Pistorius រដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់បានលើកឡើងថាក្រមប្រទេសអឺរ៉ុបត្រូវតែប្រើពេលវេលា30ថ្ងៃនៃការផ្អាកការប្រយុទ្ធបណ្ដោះអាសន្ននេះឲ្យមានប្រយោជន៍បំផុតលោកលើកឡើងថាផែនការពង្រឹងសមត្ថភាពការពារជាតិរបស់អឺរ៉ុបមានរឿងដែលត្រូវធ្វើច្រើនណាស់ជាក់ស្ដែងការសម្រួលផ្នែករដ្ឋបាលមិនថាថ្នាក់ជាតិនិងថ្នាក់អឺរ៉ុបនិងការរៀបចំឲ្យមានស្តង់ដាររួមតែមួយសម្រាប់ប្រព័ន្ធគ្រឿងសព្វាវុធដែលផលិតនិងប្រើប្រាស់នៅអឺរ៉ុបដោយឡែកលោករដ្ឋមន្ត្រីការពារជាតិបារាំងវិញបានគូបញ្ជាក់ពីភាពអាសន្នដែលត្រូវតែពង្រឹងឲ្យបានឆាប់បំផុតនៅសមត្ថភាពការពារសន្តិសុខអាវកាសនិងប្រព័ន្ធការពារផ្លូវអាកាសដូចជាប្រព័ន្ធខែលដែលអាចចាប់កំទេចមីស៊ីលបាឡេស្ទិកជាដើម